The church has great power. ក្រុមជំនុំមានឥទ្ធិពលមានអំណាចខ្លាំង Jesus said, all authority in heaven and earth has been given unto me. ព្រះយេស៊ូវបានមានព្រះបន្ទូលថាគ្រប់ទាំងអំណាចនៅលើឋានសួគ៌និងផែនដីបានប្រទានមកខ្ញុំ Therefore go, use this authority, make disciples of all nations. ដូច្នេះចូលទៅបង្កើតសិស្សឲ្យមានគ្រប់ជាតិសាសន៍ The church has access to great authority ដូច្នេះក្រុមជំនុំគឺទទួលបាននូវធម៌ពលនិងឥទ្ធិពល to យ៉ាងខ្លាំង change the world. ដើម្បីផ្លាស់ប្ដូរពិភពលោក But a sleeping church has no power. ប៉ុន្តែបើសិនជាក្រុមជំនុំដែលដេកលក់គឺអត់មានអំណាចទេ So we have to wake up. ដូច្នេះក្រុមជំនុំត្រូវតែក្រោកឡើង Look at somebody and say, wake up. ជំរាបសួរលោកគ្រូអ្នកគ្រូបងប្អូនទាំងគ្នានៅក្នុងព្រះគ្រីស្ទជាទីស្រឡាញ់ឥឡូវនេះខ្ញុំចង់នាំលោកគ្រូអ្នកគ្រូបងប្អូនទាំងគ្នាទស្សនាវីដេអូសង្ខេបអំពីស្កាសាឡាក្រោកឡើងមេរៀនអំពីគុណនៅក្នុងសម័យបច្ចេកវិទ្យាខ្ញុំជឿជាក់ថាតាមរយៈមេរៀននេះលោកគ្រូអ្នកគ្រូនឹងទូទួលខាងលឹកទឹកចិត្តហើយនឹងជំរុញចិត្តលោកគ្រូអ្នកគ្រូថែមទៀតដើម្បីបង្កើតសិស្សសម្រាប់ចំនួនក្រោយនៅប្រទេសកម្ពុជាយើងសូមព្រះអង្គប្រទានពរនាសម័យមុនកុមារនាសម័យនេះមើលមុនថ្ងៃដ៏ធំហើយគួរស្ញែងខ្លាចរបស់ព្រះយេហូវ៉ាមកដល់យើងនឹងចាត់អេលីយ៉ាឲ្យមកជួបអ្នករាល់គ្នាលោកនឹងបង្វែរចិត្តឪពុកមករកកូននិងចិត្តកូនមករកឪពុកវិញក្រោកឡើងយើងរួមគ្នាក្រោកឡើងដើម្បីកូនចៅយើងជំនាន់ក្រោយ Question I have today for all pastors here. សំណួរដែលខ្ញុំចង់សួរទៅលោកគ្រូអ្នកគ្រូគង្វាលទាំងអស់គ្នានៅថ្ងៃនេះ Why is the church open on Sunday? ហេតុអីបានជាក្រុមជំនុំបានបើកនៅថ្ងៃអាទិត្យ What happened to Monday and Tuesday and Wednesday and Thursday and Friday and Saturday? ចុះថ្ងៃច័ន្ទគៀពុធពហុសុក្រសៅរ៍ Why is our church open on Sunday? ហេតុអីបានជាក្រុមជំនុំបើកតែថ្ងៃអា And ទិត្យ what about the other 6 days? ចុះថ្ងៃ6ថ្ងៃទៀត The world needs Jesus. ពិភពលោកត្រូវការព្រះយេស៊ូវ Cambodia desperately needs Jesus. ប្រទេសកម្ពុជាគឺត្រូវការព្រះយេស៊ូវយ៉ាងខ្លាំង And is the church positioned to bring Jesus to Cambodia? ហើយតួនាទីរបស់ក្រុមជំនុំគឺនាំប្រជាជនរបស់យើងទៅជួបជាមួយព្រះយេស៊ូវ Next, please. Our dream is that the local church will make disciples. ក្តីស្រមៃរបស់យើងគឺចង់ឃើញក្រុមជំនុំបង្កើតសិស្ស I'm going to talk a little bit about that. ហើយខ្ញុំនឹងនិយាយបន្តិចអំពីចំណុចនេះ God called us to make disciples. ព្រះយេស៊ូវបានព្រះជាម្ចាស់បានត្រាស់ឲ្យយើងឲ្យ Not បង្កើត just សិស្ស preach the gospel. មិនត្រឹមតែផ្សាយដំណឹងល្អនោះទេ Preaching the gospel is not enough. បើសិនជាយើងផ្សាយតែផ្សាយដំណឹងល្អគឺអត់ទាន់គ្រប់ទេ Making disciples transform the world. បើសិនជាយើងបានបង្កើតសិស្សមានន័យថាយើងនាំនឹងការផ្លាស់ប្រែដល់ពិភព If លោក the world changed because of a crusade, បើសិនជាពិភពលោកបានផ្លាស់ប្ដូរដោយសារតែការផ្សាយដំណឹងល្អគឺរៀងប្លែក but the world doesn't change because you have a crusade. ប៉ុន្តែពិភពលោកអត់បានផ្លាស់ប្ដូរដោយសារតែ The យើង world ផ្សាយដំ doesn't ណឹងល្អ change ទេ because you open a church. ប៉ុន្តែពិភពលោកផ្លាស់ប្ដូរនៅពេលដែលយើងបើកក្រុមជំនុ The ំ world changed because you make disciples. ពិភពលោកបានផ្លាស់ប្ដូរនៅពេលដែលយើងបង្កើតសិស្សបង្រៀនអ្នកដទៃ Can anybody say amen to សូមបងប្អូន that? សេថាអាមែន I want to talk today about 3 tsunamis. ខ្ញុំនឹងនិយាយអំពីព្យុះស៊ូណាមី I will never forget ខ្ញុំអត់ដែលភ្លេចទេ in 2005. នៅឆ្នាំ2005 The Asian tsunami that swept Indonesia and Thailand. ហើយជាព្យុះស៊ូណាមីមួយដែលបានវាយកំទេចយ៉ាងខ្លាំងទៅដល់ប្រទេសថៃនិងប្រទេសឥណ្ In ឌូនេស៊ី 15 minutes, 250,000 people died. នៅក្នុងរយៈពេលតែ15នាទីគឺមនុស្ស 25,000 អ្នកបានស្លាប់ And I remember seeing a photograph of a family. ហើយខ្ញុំបានឃើញរូបថតនៃក្រុមគ្រួសារមួយ And they're standing on the beach. ហើយគេ
គេឈរនៅឆ្នេរសមុទ្រ all the water gone. ហើយទឹកក៏ដល់មកជះ All គេ the ទៅបា water ត់ is sucked out to sea. ហើយទឹកហ្នឹងក៏បានមានតែហូរទៅក្នុងសមុទ្រវិញ And all the fish are just there, you know. ហើយយើងឃើញត្រីគឺនៅលើឆ្នេរយ៉ាងច្រើន People can run in, take the fish. ហើយមនុស្សគឺអ្នកដែលជុំវិញហ្នឹងគឺអាចរត់ទៅចាប់ត្រីបាន Free fish. គេថាអូត្រីច្រើនគឺត្រីដែល And the អត់លុយ family and all these people, they're looking out ហើយ at the horizon. ប៉ុន្តែអ្នកដែលបានមើលទៅឆ្ងាយ And they see the wave coming. គេឃើញមានរលកធំបានមកត្រឡប់មក And they're talking about the wave. ហើយគេនិយាយអំពីរលកនោះ Wow, it's a wave. គេថាអូរលកនោះមិន Look at that wave. មើលរលកនោះធំហ៎ It's getting bigger. ហើយរលកនោះកាន់តែធំទៅហើយ Why is the water gone? ហើយចុះទឹកវាទៅណាបាត់ហើយ Look at all the free fish. គឺមើលទៅឃើញសត្វតែត្រីនៅលើឆ្នេរ This is so weird. នេះវារៀងចម្លែក This is so amazing. វាដូចជាអស្ចារ្យមែនតើ Hey, it's getting bigger. ខ្ញុំអូមើលអារលកនោះធំទៅ When they realize នៅពេលដែលគេដឹង that the tsunami ដែលថាតានោះគឺ is ជាព្យុះ upon them, ថាព្យុះហ្នឹងវាមកដល់ tsunami មកដល់ it's too late. វាហួសពេលហើយ They want to run. ព្រោះគេចង់រត់ It's too late. រត់អត់រួច And the photograph that they took ហើយរូបថតដែលគេបានថតនោះ is of everybody looking, គឺរូបថតដែលមនុស្សគ្រប់គ្នាគឺមើលទៅមុខ and one man is turning to run, ហើយម្នាក់នោះគាត់ចង់រត់ and that's the moment. ហើយគឺជារូបថតដែលគេបានថតចាប់បាន And it's too late. ហើយវាហួសពេលហើយ The whole family died, ហើយសមាជិកក្រុមគ្រួសារទាំងអស់បានស្លាប់ taken by the tsunami. ស្លាប់ដោយសារតែព្យុះ tsunami There are 3 tsunami មានព្យុះ tsunami 3 now coming for the church. ដែលកំពុងតែបក់បោកមកក្រុមជំនុំ I wish I show you the photo. In the same picture, on top of the first wave is another wave behind it. មានរលក3នៅបន្តគ្នា Each tsunami is bigger than the first. ហើយ tsunami បន្តហ្នឹងគឺធំជាងអាមុនទៀត Tsunami will not wait for you. ព្យុះ tsunami ហ្នឹងគឺអត់ចាំយើងទេ Tsunami doesn't care about your feeling. ហើយ tsunami ហ្នឹងគឺអត់ខ្វល់ថាយើងមានអារម្មណ៍មិនទេ A tsunami doesn't care if you believe. ហើយ tsunami ហ្នឹងក៏អត់ខ្វល់ថាយើងជឿឬក៏មិនជឿដែរ You can debate. យើងអាចនិយាយគ្នាពិភាក្សាគ្នា You can say, oh no, this is Cambodia different. ហើយជាអ្នកខ្លះថាអូនៅស្រុកខ្មែរគឺវាខុសពីប្រ No, ទេសគេ it's not like Jakarta, not like Indonesia, you know. នៅស្រុកខ្មែរគឺអត់ដូចនៅចាកាតានៅឥណ្ឌូនេ We're ស៊ីទេ different. We're not like America. យើងជាជនជាតិខ្មែរយើងខុសពីអាមេរិក You see the guy speaking today, he wears the blue suit. ហើយយើងឃើញអូមានម្នាក់ហ្នឹងគាត់អ្នកដែលកំពុងនិយាយហ្នឹងគាត់ពាក់អាវ That's ពណ៌ខៀវ American guy, American culture. គាត់ជនជាតិអាមេរិកកាំងតា No, lah. It's different lah. We're Cambodia. ដូច្នេះអ្វីដែលគាត់និយាយហ្នឹងគឺវាមិនត្រូវជាមួយយើងទេយើងជាជនជាតិខ្មែរ The tsunami don't care. ប៉ុន្តែសម្រាប់ព្យុះ tsunami ដែលនឹងកើតឡើងនេះ It គឺអត់ does ខ្វល់ not ទេ care about your feelings. អត់ខ្វល់ថាតើយើងមានអារម្មណ៍ម៉េច You can like me លោកគ្រូបងប្អូនអាចនឹងចូលចិត្តខ្ញុំ or you can hate me. ឬក៏អាចនឹងស្អប់ខ្ញុំ The tsunami doesn't care. ប៉ុន្តែព្យុះ tsunami ហ្នឹងគឺអត់ខ្វល់ទេ And each tsunami I talk about today is getting bigger and bigger. ហើយព្យុះ tsunami ដែលខ្ញុំនឹងនិយាយនៅថ្ងៃនេះគឺវាចាប់ផ្ដើមធំ The ទៅ church ធំទៅ has to wake up. ដូច្នេះក្រុមជំនុំត្រូវតែក្រោកឡើង The church in Cambodia has to wake up. ដូច្នេះក្រុមជំនុំនៅក្នុងប្រទេសកម្ពុជាត្រូវតែក្រោកឡើងភ្ញាក់ឡើង Because each one of these tsunamis I'm going to talk about will wipe out your church. ពីព្រោះព្យុះ tsunami ដែលខ្ញុំនឹងនិយាយហ្នឹងគឺនឹងអាចគំតិចក្រុមជំនុំលោកគ្រូ Let me tell you អ្នក this. បាន 2030 នៅឆ្នាំ2030 is the deadline. That's the very end គឺជាពេលកំណត់ of your opportunity to change. នៅក្នុងឱកាសរបស់លោកគ្រូអ្នកគ្រូបងប្អូនរាល់គ្នានៅក្នុងការផ្លាស់ប្ដូរ I beg you ប្រែខ្ញុំសូមអង្វរ to listen to what I'm saying សូម today. បានស្ដាប់នៅអ្វីដែលខ្ញុំនឹងនិយាយនៅព្រឹកនេះ I beg you. ខ្ញុំសូមអង្វរមែនទែន Pastors of the Cambodian church, I beg you. សម្រាប់លោកគ្រូគង្វាលសម្រាប់គ្រូគង្វាលនៅក្នុងក្រុមជំនុំខ្មែរទាំងអស់ I'm សូម talking about life and death. ខ្ញុំនិយាយអំពី I'm ជី talking វិតនិង about សេចក្តី the ស្លាប់ kingdom of God. ខ្ញុំនិយាយអំពីបរិយារបស់ព្រះជាម្ចាស់ There is a time when it's too late. នឹងមានពេលមួយដែលយើងនឹងមានអារម្មណ៍ថាអូវាហួសពេលហើយ There is a time when
you want to change, but it's too late to change. នឹងមានពេលមួយដែលមកដល់តែលោកគ្រូនឹងគ្រូនឹងមានអារម្មណ៍ថាយើងចង់ផ្លាស់ប្ដូរប៉ុន្តែហួសពេលហើយនៅក្នុងការផ្លាស់ប្ដូរ There is a time when the church is sliding down and nobody can stop it. នឹងមានពេលមួយដែលក្រុមជំនុំនឹងដើមក្បាលចុះហើយគ្មានអ្នកណាម្នាក់អាចបញ្ឈប់បាន I beg you listen to me. ប្រែខ្ញុំសូមអង្វរឲ្យលោកគ្រូអ្នកគ្រូបានស្ដាប់ខ្ញុំនៅព្រឹកនេះ Our very end of the opportunity to change is 2030. ពេលចុងក្រោយដែលយើងអាចផ្លាស់ប្ដូរបានគឺនៅឆ្នាំ2030 We have to become the church of Jesus Christ ដូច្នេះយើងត្រូវតែធ្វើជាក្រុមជំនុំរបស់ព្រះយេស៊ូវគ្រីស្ទ and fulfill the great commission call ហើយយើងត្រូវតែសម្រេចនៅការត្រាស់ហៅនៅក្នុងមហាបេសកកម្មរបស់ព្រះ to make disciples of all nations. ដើម្បីបង្កើតសិស្សនៅគ្រប់ជាតិសាសន៍ទាំងអស់ Next, please. Let's talk about 3 tsunamis. ឥឡូវយើងនិយាយអំពីស៊ូណាមីទី1 Tsunami number 1 ស៊ូណាមីទី1 is already upon us. គឺជាស៊ូណាមីដែលបានកើតឡើងហើយនៅលើ I call this the great social media tsunami. ខ្ញុំហៅឈ្មោះវាថាគឺជាស៊ូណាមីនៃប្រព័ន្ធផ្សព្វផ្សាយសង្គមដ៏អស្ចារ្យ The power of this អំណាចនៅលើអាមួយនេះ is far greater than you understand. វាមានឥទ្ធិពលខ្លាំងជាងអ្វីដែលយើង All of the old people like me, សម្រាប់មនុស្សដែលមានវ័យចាស់ៗដូចជាខ្ញុំ I'm 59. ខ្ញុំមានអាយុ59ឆ្នាំហើយ I'm almost 60. ជិត60ឆ្នាំហើយ You know, and people my age, we're all standing around and we're all talking about it. ហើយអ្នកនៅក្នុងវ័យរបស់ខ្ញុំគឺនៅតែនិយាយអំពីអាឧបករណ៍នឹងនៅឡើយទេ Wow, look at social media. គេថាអូ social Oh, media Instagram, like that. Instagram Oh, Facebook is so wow. Facebook គឺល្អមែនតើ Yeah, we're all looking at TikTok. Oh, TikTok. អ្នកខ្លះមើល TikTok Oh my God. គេមានអារម្មណ៍ថាអូភ្ញាក់ផ្អើលមែន And តើ we're all looking, talking. ហើយយើងមើលបណ្ដាយើងនិយាយបណ្ដា While you're talking, នៅពេលដែលយើងកំពុងតែនិយាយគ្នា social media is brainwashing your children. social media ប្រព័ន្ធផ្សព្វផ្សាយសង្គមនឹងកំពុងតែលៀងខួរក្បាលកូនរបស់យើងហើយ So these are guys from Facebook. ហើយនេះគឺជាអ្នកដែលមកពីធ្វើការនៅក្នុងក្រុមហ៊ុន Facebook YouTube They come out of Pinterest. ហើយមកពីក្រុមហ៊ុន Pinterest You know, different social media apps. ហើយមានមកពីក្រុមហ៊ុនដែលធ្វើការនៅក្នុង social ប្រព័ន្ធផ្សព្វផ្សាយសង្គមជាច្រើន When they understand how social media is affecting a whole generation, they become scared. នៅពេលអ្នកដែលធ្វើការនៅក្នុងក្រុមហ៊ុនធំៗហ្នឹងនៅពេលដែលគេដឹងថាប្រព័ន្ធផ្សព្វផ្សាយសង្គមគឺមានឥទ្ធិពលខ្លាំងពួកគេ quit their jobs ភ័យខ្លាចគេបោះបង់ការងារគេចោល They quit their jobs and they made this film ហើយគេបោះបង់ការងារនៅក្នុងក្រុមហ៊ុនធំៗហ្នឹងចោលហើយគេចាប់គេបង្កើតនៅរឿងមួយនេះ Please look at what he says. Tristan Harris. លោក Tristan Harris Technology has infused itself at a very intimate level with how we form our identity. គាត់បាននិយាយថាបច្ចេកវិទ្យាគឺមានឥទ្ធិពលនៅក្នុងការដែលបង្កើតនៅអត្តសញ្ញាណនៅក្នុងខ្លួនយើង Identity. អត្តសញ្ញាណនៅក្នុងខ្លួន Who am I? តើអត្តសញ្ញាណថាខ្ញុំជានរណា Who am I in this world? តើខ្ញុំជានរណានៅក្នុងពិភពលោកនេះ Who am I in this Cambodia? តើខ្ញុំជានរណានៅក្នុងប្រទេសកម្ពុជានេះ Why was I born? ហេតុអីបានខ្ញុំរស់នៅខ្ញុំកើតមក Why am I a man? ហេតុអីបានខ្ញុំកើតមកជាមនុស្សប្រុស Why am I a woman? ហេតុអីបានខ្ញុំកើតមកជាមនុស្សស្រី Identity. នេះជាអត្តសញ្ញាណ It says បាននិយាយបន្តទៀតថា how we form relationships. បច្ចេកវិទ្យានឹងជួយយើងនៅក្នុងការបង្កើតនៅទំនាក់ទំនង នៅក្នុងការសម្រេចចិត្ត How we see the world. ទោះឲ្យរបៀបនៅក្នុងការដែលយើងមើលមកពិភពលោក Social media ប្រព័ន្ធផ្សព្វផ្សាយសង្គម and the smartphone ហើយនឹងទូរស័ព្ទ smartphone have allowed the influence and manipulation of human biases and weaknesses. ហើយបានអនុញ្ញាតឲ្យឥទ្ធិពលហើយនឹងការឧបាយក៏មានការបោកបញ្ឆោតមកលើជីវិតរបស់មនុស្សហើយនឹងភាពអ្វីជាសំខាន់គឺភាពខ្សោយរបស់មនុស្ស In other words, the world មានន័យថាពិភពលោក and the way the world thinks ហើយអ្វីដែលយើងទាំងអស់គ្នាគិត
through social media, តាមរយៈប្រព័ន្ធផ្សព្វផ្សាយសង្គម through technology, តាមរយៈបច្ចេកវិទ្យា can change the way you think. អាចផ្លាស់ប្ដូរការគិតរបស់យើងបាន It can change your អាច mind. ផ្លាស់ប្ដូរគំនិតរបស់បងប្អូនទាំងអស់គ្នា Hey, everybody here is old people. ហើយសម្រាប់អ្នកដែលមានវ័យចាស់ៗនៅទីនេះ I'm not worried about you. ខ្ញុំអត់សូវបារម្ភអំពី I'm លោក not គ្រូលោកគ្រូ worried ទេ about Pastor ខ្ញុំអត់ Sophia. សូវបារម្ភពីលោកគ្រូសូភា He's ទេ all grown up. គាត់រៀងវ័យចំណាស់ហើយ I'm worried about your តែខ្ញុំ children. បារម្ភអំពីកូនរបស់បងប្អូនទាំងអស់គ្នា Easy to change their ពីព្រោះពួក mind. គេងាយនៅក្នុងការផ្លាស់ប្ដូរគំនិត Easy to make them think ពីព្រោះ differently. ងាយនៅក្នុងការធ្វើឲ្យគេ Here គិត we អ្វី go. ដែលខុសឬក៏អ្វីដែលប្លែក Technology, yeah, and social media ប្រព័ន្ធផ្សព្វផ្សាយសង្គមហើយនិងបច្ចេកវិទ្យា can overwhelm our psychologies in ways that we are not aware of. អាចមានឥទ្ធិពលទៅលើចិត្តសាស្ត្ររបស់យើងខណៈពេលដែលយើងអត់ដឹងខ្លួនសោះ You don't even know. ពេលខ្លះយើងអត់ដឹងខ្លួនទេ Our kids don't even know. កូនរបស់យើងអត់ដឹងខ្លួនទេ And that's why mom and dad are so confused. ចឹងហើយបានជាឪពុកម្ដាយជាច្រើនមានអារម្មណ៍ថាច្បុកច្បល់ I take my kids to church នៅពេលដែលខ្ញុំនាំកូនរបស់ខ្ញុំទៅក្រុមជំនុំ every Sunday. រៀងរាល់ថ្ងៃអាទិត្យ I put them in Christian school, ខ្ញុំឲ្យគេទៅរៀននៅសាលាគ្រីស្ទបរិស័ទ but why do they believe differently than me? ហេតុអីបានជាគេជឿខុសពីអ្វីដែលខ្ញុំ Let's ជឿ go back. This is John Lanier. នេះគឺ John Lanier He's the creator of virtual reality. គាត់គឺជាអ្នកបង្កើតគេហៅតថភាពនៃរូបភាព In the world of technology, នៅក្នុងពិភពនៃបច្ចេកវិទ្យា he's like a giant. គាត់ដូចជាមនុស្សដែលមានឥទ្ធិពលខ្លាំងដូចជាយក្សអញ្ចឹង Huge influence. គាត់គឺជាអ្នកដែលមានឥទ្ធិពលខ្លាំង He says, គាត់បាននិយាយថា it's the gradual, slight, imperceptible change in your behavior and perception that is being the product in the social media world. ដូច្នេះវាបន្តិចម្ដងវានឹងមានឥទ្ធិពលនៅក្នុងការផ្លាស់ប្ដូរអាកប្បកិរិយាហើយនឹងទស្សនៈគំនិតរបស់យើងហើយនេះគឺជាលទ្ធផលនៃប្រព័ន្ធផ្សព្វផ្សាយសង្គម Next, please. And this little girl ហើយកុមារីនេះ spent hour and hour and hour ក៏បានចំណាយពេលជាច្រើនម៉ោង on her mommy's phone. នៅលើទូរស័ព្ទរបស់ម្ដាយគាត់ Who is her mommy? តើម្ដាយគាត់ជាអ្នកណា Her mommy is pastor. ម្ដាយរបស់គាត់គឺជាគ្រូបង្រៀន Yeah, pastor mommy. ម្ដាយរបស់គាត់គឺជាគ្រូបង្រៀនហើយជាម្ដាយ And so because her daughter's young running around. ដោយសារតែកូនស្រីរបស់គាត់នៅតូចហើយរត់លេងច្រើនពេក phone. ហើយគាត់បានថាអូម៉ាក់អីសុំទូរស័ព្ទ Yeah. ហើយចឹងម្ដាយហ្នឹងក៏ទាញទូរស័ព្ទមក You sit over there, be quiet. កូនឯងអង្គុយនៅនេះហើយស្ងាត់ Please be quiet. សុំស្ងាត់ Mommy's busy. ហើយម៉ាក់កំពុងតែរវល់ Mommy's working. ម៉ាក់កំពុងតែធ្វើការ I want to ask you a question. ជាប៉ុន្តែខ្ញុំសុំសួរបងប្អូនទាំងអស់គ្នា An 8-year-old child. នៅកុមារីអាយុ 8 ឆ្នាំ Yeah. Have you seen the thumb បងប្អូនស្គាល់មេដៃ of an 8-year-old child? សម្រាប់កុមារអាយុ Very 8 ឆ្នាំ strong. ដៃរបស់គាត់គឺខ្លាំងណាស់ Very strong. A lot of exercise. ដោយសារគាត់ហាត់ប្រាណតែមេដៃ Everyday exercise. រៀងរាល់ថ្ងៃគឺហាត់ប្រាណតែមេដៃ Listen, everybody listen. សូមបងប្អូនស្ដាប់បន្តិច What are they looking at? តើពួកគេមើលអីខ្លះ What are they seeing? តើពួកគេឃើញអីខ្លះ What are they listening តើពួក to? គេឮអីខ្លះ What do they see? តើពួកគេឃើញអី Murder, ឃើញការសម្លាប់ traffic accident, គ្រោះថ្នាក់ចរាចរណ៍ drama, ហើយជាអ្វីដែលកំសត់ដ្រាម៉ា sex, រឿងអាភាស pornography. រូបភាពឬក៏រឿងអាភាស Not my child. My child doesn't look at any of that stuff. ប៉ុន្តែលោកគ្រូអញនិយាយថាអូមិនមែនកូនខ្ញុំទេកូនខ្ញុំគឺមិនដែលមើលអារូបភាពចឹងទេ Oh, really? មែនអត់ Are you sure? ច្បាស់អត់ How do you know? ធ្វើម៉េចបានយើងដឹង You see it? បងប្អូនឃើញអត់ You see everything that your child looks at? តើបងប្អូនអរគុណឃើញថាពួកគេមើលអ្វីដឹងអ្វីដែលគ្រប់យ៉ាងដែលគេមើលអត់ Let me ask you a question. ខ្ញុំសុំសួរសំណួរមួយ From 8 years old ពីអាយុ8ឆ្នាំ until 18, ទៅដល់អាយុ18ឆ្នាំ when that child walked out of your house, នៅពេលដែលកុមារនោះបានចាក់ចេញពីផ្ទះរបស់យើងទៅចាប់ផ្ដើមធ្វើការឬក៏រស់នៅ 10 years រយៈពេល10ឆ្នាំ of this,
ជាមួយនឹងឧបករណ៍មួយនេះ hours every day of this. ជារៀងច្រើនម៉ោងនៅក្នុងមួយថ្ងៃ Streaming into the brain. ដែលរូបភាពឬក៏វីដេអូទាំងអស់ហ្នឹងបានបញ្ចូលនៅក្នុងខួរក្បាលគេ Streaming into the heart directly. បញ្ចូលនៅក្នុងបេះដូងនៅក្នុងចិត្តរបស់គេដោយផ្ទាល់ What is the aggregate result of all of that? តើអ្វីទាំងអស់ដែលពួកគេឃើញដែលពួកគេឮហ្នឹងបានបង្កើតនៅលទ្ធផលអីខ្លះ Next, please. This is different generation. នេះគឺជាការបង្កើតគេហៅដាក់ជា This is me. ចំនួនខុសៗគ្នា This is me. សម្រាប់ចំនួនខ្ញុំគេហៅចំនួន I'm a boomer. គេហៅខ្ញុំថាជា boomer I'm an old guy. boomer ហ្នឹងមានន័យថាជាចំនួនសម្រាប់មនុស្សចាស់ In my generation, នៅចំនួនខ្ញុំ atheist is 5%. អ្នកដែលអត់ជឿថាមានព្រះ 5% Agnostic is 4%. agnostic Agnostic means you believe all God. agnostic មានន័យ Any God. យើងជឿថាមានព្រះគ្រប់ទាំងអស់យើងជឿព្រះណាក៏យើងជឿដែរ This is my son. ប៉ុន្តែនេះជាចំនួនរបស់កូនខ្ញុំ This is my 22-year-old. ចំនួនកូនខ្ញុំដែលមានអាយុ22ឆ្នាំ In my son's generation, សម្រាប់ចំនួនរបស់កូนប្រុសរបស់ខ្ញុំ 5% become 14%. ដំបូងចំនួនខ្ញុំតែ 5% ចំនួនគាត់គឺ 14% 4% agnostic become 13 or become 8%. ចំនួនខ្ញុំ 4% អ្នកដែលជឿថាជឿព្រះគ្រប់ទាំងអស់គឺឡើងដល់ 13% Three times. ពេលវេលាទៅនេជាពេក That's 2018. នេះគឺនៅស្ថិតិនឹងឆ្នាំ 2018 Since 2018, before the pandemic, now it jump again. ហើយតាំងពីឆ្នាំ 2018 មុនពេលដែល COVID មកឥឡូវហ្នឹងគឺឡើងខ្ពស់ជាងនឹងទៀត Yeah, it jump again. គឺឡើងខ្ពស់ជាងនឹង I don't have the exact data, ខ្ញុំអត់ទាន់មានទិន្នន័យជាក់លាក់ទេ but this is growing so fast. ប៉ុន្តែតកតងជាមួយទិន្នន័យរបស់អ្នកដែលអត់ជឿលើព្រះហ្នឹងគឺខ្ពស់មែនតើ Why? ហេតុអី What caused the change so fast? តើអ្វីដែលជាកត្តាដែលបង្កើតឲ្យមានការផ្លាស់ប្ដូរលឿននេះគឺជាចម្លើយ This is not 1955. នៅឆ្នាំ 1955 This is not 1985. អូមែនឥឡូវហ្នឹងមិនមែនឆ្នាំ This 1955 ឬក៏ 85 ទេ is a direct injection into the brains of your children. ឧបករណ៍បច្ចេកវិទ្យាហ្នឹងគឺជាឧបករណ៍ដែលកំពុងតែដូចជាចាក់មកក្នុងខួរក្បាលរបស់ចំនួនក្មេងៗឬក៏ដល់បេះដូងរបស់គាត់ផ្ទាល់តែម្ដង And the church just watching. ហើយក្រុមជំនុំគឺអង្គុយមើល Like we're just watching. ហើយដូចជាយើងមើលអញ្ចឹង That tsunami is coming. យើងកំពុងមើលអូ tsunami កំពុងតែ And ម we កហើយ just keep talking about it. ហើយយើងនិយាយគ្នាអំពី tsunami ហ្នឹង Wow, Facebook, yeah. ហើយយើងអូមើល Facebook ហ៎ Wow, TikTok, yeah. ហើយ TikTok រីកចម្រើនណាស់ We're just talking. ហើយយើងនិយាយអំពី Next, please. ឧបករណ៍ទាំងអស់ហ្នឹង This is church attendance in my country. នេះគឺជាទំនោរជាសមាជិកចូលរួមក្នុងក្រុមជំនុំនៅប្រទេសរបស់ខ្ញុំ Yes, I come from America. បាទខ្ញុំមកពីសហរដ្ឋអាមេរិក This is my country. នេះគឺជាស្ថិតិចេញពីប្រទេសខ្ញុំ But my second country is Indonesia. ប៉ុន្តែសម្រាប់ប្រទេសទី2របស់ខ្ញុំគឺឥណ្ឌូនេស៊ី And if you look at church attendance in Indonesia, បើសិនជាយើងមើលទៅសមាជិកចូលរួមក្នុងក្រុមជំនុំនៅប្រទេសឥណ្ឌូនេស៊ី very similar. គឺស្តៀងគ្នា My next country, Myanmar, ប្រទេសបន្ទាប់របស់ខ្ញុំគឺប្រទេសមីយ៉ាន់ម៉ា and other countries Southeast ហើយ Asia. នឹងប្រទេសផ្សេងទៀតនៅក្នុងអាស៊ីអាគ្នេយ៍ You find a similar pattern. យើងនឹងមើលឃើញលំនាំស្តៀងគ្នា Next, please. សូមមើលបន្តទៀត But I want you to look at this. ប៉ុន្តែអ្វីដែលខ្ញុំចង់ឲ្យបងប្អូនទាំងគ្នាមើល This is Facebook នេះគឺជាទិន្នន័យរបស់ in Facebook 2008. នៅឆ្នាំ 2008 50 million user. មានអ្នកប្រើប្រាស់50លានអ្នក This is Facebook in 2010. ហើយនេះជា Facebook នៅឆ្នាំ 2010 500 million user. មានអ្នកប្រើប្រាស់50លានអ្នក This is Facebook 2022. 500លានអ្នក Yeah. 500 million 500លាន in 2 years from 50 million user worldwide. រយៈពេលតែ2ឆ្នាំដំបូងគឺតែ50លាន 50 million 50លានអ្នកទេ to 500 million. ទៅ500លានអ្នកគឺ Explosion. ផ្ទុះមែនតើ 2009. នៅឆ្នាំ2009 Explosion.
គឺផ្ទុះនៅឆ្នាំ2009 2022, 2.5 billion. នៅឆ្នាំ2022គឺ2កោតកន្លះ And look at TikTok. ឥឡូវយើងមើល TikTok Now TikTok here, ឥឡូវ TikTok នៅ this is នេះ 2022. នៅឆ្នាំ2022 Now TikTok already here. ហើយឥឡូវហ្នឹង TikTok មកដល់កន្លែងចង់ពាក់កណ្ដាលបាត់ហើយ Exploding. គឺផ្ទុះមែនតើ So you see social media exploding, ហើយយើងឃើញថាប្រព័ន្ធផ្សព្វផ្សាយសង្គមគឺផ្ទុះខ្លាំងមែនតើ church attendance falling, ប៉ុន្តែសមាជិកអ្នកចូលរួមក្រុមជំនុំគឺធ្លាក់ចុះ like an X. រៀបដូចជាសញ្ញា X អញ្ចឹង Maybe this is generation X. ហើយជានេះគឺជាចំនួន X ហើយ And the church ហើយក្រុមជំនុំ talk about it. យើងអង្គុយហើយនិយាយគ្នា Oh my God. ហើយយើងថាអូព្រះហើយ It's bad, yeah. វាអត់ល្អសោះ It's big, yeah. វាជា That's a big tsunami. វាជា Yeah. tsunami នេះធំមែនតើ And when you turn and you actually want to do something, ហើយនៅពេលដែលយើងចាប់ផ្ដើមធ្វើអីមួយ it's going to be too late. វាអាចនឹងយឺតពេល You have to wake up. ដូច្នេះយើងត្រូវតែភ្ញាក់ឡើងឥឡូវ This is a war of influence. នេះគឺជាសង្គ្រាមនៃឥទ្ធិពល If our children are online in Indonesia now, average 5.4 hours per day. Average. ជាមធ្យមសម្រាប់នៅឥណ្ឌូនេស៊ីគឺ 5.42 5.4 hours per day. 5.4 ម៉ោងនៅក្នុងមួយថ្ងៃ Why? មើលទូរស័ព្ទមាននៅ Because online they have to do their homework. ពីព្រោះដោយសារគេត្រូវធ្វើ homework Yeah, the school requires them to to go online to do their homework. ពីព្រោះសាលាតម្រូវឲ្យគេធ្វើ homework តាម online You got social media. ហើយគេមាន You've got gaming. គេមាន game Gaming online. game online You've got YouTube media. យើងមាន YouTube You've got all kinds of entertainment ហើយ media. មានប្រព័ន្ធកំសាន្តឯផ្សេងៗច្រើន 5.4 hours per day. ដូច្នេះគេចំណាយពេល5ម៉ោង5ម៉ោង24 That's 36 hours per week. អញ្ចឹងមានន័យថា36ម៉ោងក្នុងមួយសប្តាហ៍ Sunday school? សម្រាប់ការរៀនថ្ងៃសៅរ៍អាទិត្យថ្ងៃអាទិត្យ 2ម៉ោង Maybe. ប្រហែលជា2ម៉ោង How can you compete? តើយើងអាចយកឈ្នះមិន So the world is making disciple. ដូច្នេះពិភពលោកគេកំពុងតែបង្រៀនកូនយើងហើយ The world ពិភពលោក is discipling កំពុងតែបង្រៀន your Christian children. កូនដែលជាគ្រីស្ទបរិស័ទរបស់កូនរបស់អ្នក Even while there's a Bible in your hand, ទោះបីជាយើងមានព្រះគម្ពីរនៅដៃក៏ដោយ you carry Bible. យើងកាន់គម្ពីរ They carry cell phone. ប្រែគេកាន់ទូរស័ព្ទ And they become disciple of the world. ហើយគេខ្លាចជាសិស្សរបស់ពិភពលោក Next, please.